បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពអង្គមីងមីជាទីរាប់អានបាទថ្ងៃនេះខ្ញុំបាទសុខារាសូមជម្រាបសួរអរកាយពីចម្ងាយទៅដល់បងប្អូនខ្មែររបស់យើងដែលកំពុងតែមានបញ្ហាផ្នែកវិបត្តិផ្នែកអរិយធម៌បាទជាពាក្យបំណុលបាទរបស់ទីនីគីឬឯកជនថាតើយើងដោះស្រាយបំណុលឲ្យរួចផុតខ្លួនពីបំណុលសាងចំនួនបានណាដោយរបៀបណាចង់ចាប់ដើមអាជីវកម្មដោយមិនបាច់ប្រើដើមទុនសាងចំនួនដោះស្រាយបំណុលបាទអញ្ចឹងបងប្អូនដែលមានបញ្ហាជំពាក់បំណុលធនាគារឯកជនបងប្អូនអាចមកជួបខ្ញុំខ្ញុំអាចជួយពិគ្រោះដោះស្រាយបំណុលរបស់បងប្អូនបាទដោយមិនគិតថ្លៃបាទក្នុងការពិគ្រោះយោបល់បាទបងប្អូនអាចយកអ្វីដែលខ្ញុំមានបទពិសោធន៍អ្វីដែលខ្ញុំធ្លាប់ដោះស្រាយកន្លងមកដែលបានជោគជ័យបងប្អូនអាចយកទៅអនុវត្តអាចទៅធ្វើហើយបើធ្វើទៅជួបប្រសាជួបបញ្ហាបងប្អូនអាចពិគ្រោះខ្ញុំបន្ថែមទៀតបាទខ្ញុំបាទធ្លាប់ជួបបញ្ហាផ្នែកបំណុលហើយខ្ញុំបាទក៏ឬខ្លួនចេញពីបំណុលបានហើយក៏បានជួបបទពិសោធន៍ដល់ការងារនឹងទៅដោះស្រាយឲ្យបងប្អូនជាច្រើនអ្នកលើមេរៀនជីវិតរបស់ខ្ញុំដែលជួបបញ្ហាផ្នែកហិរញ្ញវត្ថុគឺជំពាក់បំណុលគេណាស់ខ្ញុំបាទធ្លាប់ជំពាក់បំណុលធនាគារផងឯកជនផងតែបច្ចុប្បន្ននេះខ្ញុំបាទដោះស្រាយបំណុលធនាគារក៏បានចប់ដោះស្រាយឯកជនក៏បានចប់រួចផងដែរហើយអ្វីដែលខ្ញុំដោះស្រាយបានអ្វីដែលខ្ញុំធ្លាប់ដើរបានជោគជ័យខ្ញុំនឹងចែករំលែកឲ្យបងប្អូនរួចផុតពីបំណុលទាំងអស់គ្នាពីព្រោះបញ្ហាបំណុលនេះគឺជាបញ្ហាមួយដែលធ្ងន់ធ្ងរសម្រាប់ជីវិតបងប្អូនខ្លាំងណាស់ដែលពិបាកនឹងប្រឈមទៅលើម្ចាស់បំណុលបាទគេមិនលក់ពិបាកចិត្តបាទពេលខ្លះរហូតដល់គិតខ្លីចង់សម្លាប់ខ្លួនក៏មានដែរតែសូមបងប្អូនកុំអស់សង្ឃឹមនៅក្នុងជីវិតបងប្អូនតើតតស៊ូឡើងអ្វីកាត់ឡើងយើងអាចដោះស្រាយបានបញ្ហាធំយើងចង់ឲ្យតូចដោះស្រាយមកឲ្យខ្លាចជាតូចបញ្ហាតូចបើយើងមិនចេះដោះស្រាយវាអាចខ្លាចជាបញ្ហាធំនេះគឺជាបទពិសោធន៍ដែលខ្ញុំមានខ្ញុំនឹងចែករំលែកដល់បងប្អូនបានដឹងបានយល់និងយកទៅអនុវត្តឲ្យមានប្រសិទ្ធភាពបើបងប្អូនអនុវត្តមិនមានប្រសិទ្ធភាពបងប្អូនអាចឲ្យខ្ញុំជួយដោះស្រាយបានបើយើងប្រសានដោះស្រាយឲ្យបងប្អូនមិនឲ្យលឹកពីរយៈពេលមួយសប្តាហ៍ទេនឹងបានផលបើមិនបានផលបងប្អូនមករកខ្ញុំទៀតខ្ញុំនឹងធានាឲ្យបងប្អូនថាអ្វីដែលបាត់ពិសោធន៍របស់ខ្ញុំគឺខ្ញុំធ្វើបាត់ជោគជ័យខ្ញុំមិនចង់ឲ្យបងប្អូនធ្លាក់ទៅក្នុងបំណុលវណ្ណករហូតដល់ចង្កោទេខ្ញុំបងប្អូនសូមមានក្តីសង្ឃឹមឡើងវិញទៅដល់កម្លាំងចិត្តឲ្យខ្លួនឯងកុំអស់សង្ឃឹមលើខ្លួនឯងអ្វីដែលវាកើតឡើងឲ្យវាកើតអ្វីដែលមិនទាន់កើតឡើងយើងបិទនិងដោះស្រាយបញ្ហាដែលជ្រាបដែលលេចទាំងអស់នោះបិទចិត្តហើយនឹងទឹកឲ្យមានកម្ពស់ឡើងវិញអញ្ចឹងជាទីបញ្ចប់ខ្ញុំបាទសូមផ្ដាំផ្ញើដល់បងប្អូនដែលមានបញ្ហាជំពាក់បំណុលបាទសូមឲ្យមានក្តីសង្ឃឹមឡើងវិញថាអ្វីដែលបងប្អូនជំពាក់ហ្នឹងមិនមែនជាឧបសគ្គមិនជាបញ្ហាទេបើបងប្អូនមិនមានកិត្តិយសមិនមានគេឈ្មោះមិនមានអ្វីដាក់ទ្រព្យដាក់ធានាគេមិនឲ្យបងប្អូនជំពាក់ទេបើបងប្អូនមិនបានដាក់ទ្រព្យក៏ពិតមែនតែខ្ញុំជឿថាអ្នកដែលមិនយកទ្រព្យពីបងប្អូនគឺអ្នកនោះគឺរកអាស្រឡាញ់បងប្អូនខ្លាំងណាស់បាទគឺទុកចិត្តបងប្អូនហើយបងប្អូនមានកិត្តិយសគេឈ្មោះឲ្យបានគេអរជ័យដោយមិនបានធ្វើកិច្ចសន្យាដោយមិនមានទ្រព្យដាក់ធានាប្រចាំណាជាងបងប្អូនសូមអរគុណទៅដល់ម្ចាស់បងប្អូនទៅហើយបន្តទៀតគឺយើងខ្លាយខ្លួនដោះខ្លួនឲ្យរួចពីបំណុលបាទមកវិនិយោគមានប្រាក់ចំណូលបន្ថែមដោយខ្លួនជាពាក្យបំណុលហើយរួចពីបំណុលហើយមានអាជីពមានមុខរបរចំណូលកើនឡើងដោយមិនបាច់ប្រើដើមសូម្បីតែ១ដុល្លារអញ្ច
chương bộ bằng ôn chào bà rong anh add một Facebook nhóm chat một Facebook nhóm chào bà rong và dù việc chọn các nhóm đặt sai phải nhà tại quần đó vô còn đặt sai này quần đó thời biên chụp nổ thời biên lôi từ đặt sai và chương bộ ôn ai tụi mình cùng đó mà tam giác tụi sắp số nó pi tam sai sắp tam sai bốn rồi có chat một Facebook inbox nhóm bạn và tụi chúng bạn đừng xóa cốm trong ca dọc bệnh đâu dọc chỉ vứt tới chú rút đọc sài phần hát rồi bọc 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 số bọc bọc ôn cũng ổn sức khớm được nông chỉ vứt số bọc bọc ôn ngước lớn và tăng chân là thà dương nâng rùi bì bọc nồn hào dương mình miên phần hát rương chụp biệt bọc nồn kê to tỉ tỉ dương cư chiên nhẹ đại minh sẽ lấy phim này thì là những thuốc thang lùi cạn nồng ai dương chỉ nhận để sang chụp nôn ở luôn ấy lôi ô châu lại luôn ấy và đó nhớ ra bị đố được ta tham phối cùng đất bỏ nhớ đó chạp tám ca bị vô cá rô xí xa dịch mấy chạp tám khai ca chi và cam xa dịch mấy và bí đàm tuấn số đô la bọc ôn chạp rõm rô xí mình bạch ra tám chụp việc bóng nol chui đọc sai bóng nol và dễ rùi và xôm mọc cốn xôm chụp điệp ly nên là chạm rõm của Plek nè, xôm, ai, mọc xem bạn. Ở cuốn chủ đề.